ភូមិចំនួន9នាក់មកពីបណ្ដាខណ្ឌទាំង12នៅក្នុងរាជធានីភ្នំពេញតតែម្ដងបាទនេះគឺជម្រាបជូនបងប្អូនប្រជាពលរដ្ឋឥឡូវនេះយើងភ្ជាប់សេចក្តីរាយការណ៍ទៅដល់លោកស្រីឡាជគុណធីរីនៅបាត់ដំបងបាទចាជម្រាបសួរអ្នកស្រីឡាជគុណធីរីចាសូមជម្រាបសួរកញ្ញាម៉ាលីនីជម្រាបសួរលោកតារាវិស័យនិងសូមទទួលសេចក្តីជនពីគោរពចាបាទជម្រាបសួរលោកស្រីបាទចាលោកស្រីថ្មីនេះគឺក្រុមហ៊ុន KFC ដែលជា franchise ដ៏ធំរបស់បរទេសគឺបានជ្រើសរើសខេត្តបាត់ដំបងចាគឺបានបើកសាខាថ្មីហេតុអីបានជាខេត្តបាត់ដំបងជាខេត្តសក្តានុពលដែលក្រុមហ៊ុន KFC គឺបានជ្រើសរើសខេត្តនេះបើកសាខាបន្ថែមចាចាអរគុណកញ្ញាម៉ាលីនីយើងឃើញថាការកន្លងមកនេះឃើញថាមានក្រុមហ៊ុនជាច្រើនបានមកធ្វើការដាក់វិនិយោគទុននៅលើខេត្តបាត់ដំបងចាដោយសារតែខេត្តបាត់ដំបងគឺជាខេត្តមួយដែលមានសក្តានុពលចាទៅលើវិស័យសេដ្ឋកិច្ចកសិកម្មក៏ដូចជាធនធានមនុស្សផងដែរបើយើងនិយាយឲ្យចំទៅចាហើយក៏ក្នុងនោះដែរខេត្តបាត់ដំបងកំពុងតែធ្វើការអភិវឌ្ឍដោយមានលំហូរចូលច្រើនដែរពីភ្ញៀវជាតិនិងអន្តរជាតិចាដូច្នេះហើយបានធ្វើឲ្យមានការចាប់អារម្មណ៍ច្រើនហើយក្នុងនោះយើងឃើញថាចុងសប្តាហ៍នេះក្រុមហ៊ុន KFC Cambodia ក៏បានធ្វើការបើកសម្ពោធសាខាទី12ចានៅខេត្តបាត់ដំបងបន្ទាប់ពីយើងឃើញថាមានសាខាជាច្រើនផងដែរនៅតាមបណ្ដាខេត្តជាពិសេសគឺនៅរាជធានីភ្នំពេញក្នុងនោះយើងឃើញថាតាមការបញ្ជាក់ពីលោកវាយវិជាចាពីជាងចាទៅប្រធានគ្រប់គ្រងទូទៅនៃក្រុមហ៊ុន KFC Cambodia ក៏បានបញ្ជាក់ថាប្រទេសកម្ពុជានៅក្នុងឆ្នាំ2008រហូតមកដល់នៅពេលនេះ KFC គឺបានពង្រីកសាខាជាពិសេសគឺថានៅរាជធានីភ្នំពេញ10សាខាហើយបើតាមបណ្ដាខេត្តគឺថានៅតែមានតែខេត្តសៀមរាបមួយទេដែលសាខាមួយហើយនឹងនៅខេត្តបាត់ដំបងចាគាត់សម្លឹងឃើញថាខេត្តបាត់ដំបងនេះគឺវិសេសវិសាលណាស់ចាដោយមានលំហូរចូលច្រើនពីជាតិនិងអន្តរជាតិហ្នឹងហើយមួយទៀតលោកចង់បង្ហាញអំពីមហូបអាហារនៅ KFC នេះដល់បណ្ដាយុវជនយុវនារីដែលគាត់ទន្ទឹងចង់បានការចូលរួមមហូបអាហារដ៏ឆ្ងាញ់ពិសាចាហើយគាត់លើកឡើងថាដោយសារតែខេត្តបាត់ដំបងនេះមានថាសុខសន្តិភាពល្អសុវត្ថិភាពហើយក៏មានលំហូរបណ្ដាពីខេត្តដទៃមកលេងខេត្តបាត់ដំបងដែរបានជាលោកបង្កើត KFC នេះនៅខេត្តបាត់ដំបងបន្ទាប់ពីខេត្តសៀមរាបហើយគាត់បានបញ្ជាក់ថាការធ្វើយ៉ាងនេះគឺដើម្បីពីការជួបជុំមួយដែរសម្រាប់យុវជនយុវនារីដែលគាត់ចង់ទទួលទាននៅម្ហូបអាហារដ៏ឈ្ងុយឆ្ងាញ់ហើយក៏មានសេវាសម្រាប់វិចិត្រនិងសេវាដឹកជញ្ជូនថែមទៀតផងក្នុងនោះដែរតាមការដឹងពីអភិបាលរងខេត្តបាត់ដំបងអាយដាមបុត្រជំទាវក៏បានចាត់ទុកដែរថាការបើកហាង KFC រហូតមកដល់នៅពេលនេះគឺអាស្រ័យដោយសារតែប្រទេសកម្ពុជាក៏ដូចជាខេត្តបាត់ដំបងនោះមានសុខសន្តិភាពពេញលេញហើយក្នុងនោះ KFC ក៏បានចូលរួមចំណែកដ៏សំខាន់ដែរនៅក្នុងការទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យចូលមកកម្សាន្តនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាពិសេសក៏ដូចជាទឹកដីនៃខេត្តបាត់ដំបងចាស់ហើយក្នុងនោះក៏ជាការងារមួយដ៏ល្អដែរសម្រាប់ឲ្យយុវជនយុវនារីយើងមានឱកាសបានទទួលការងារធ្វើអ្នកដែលមិនទាន់មានការងារធ្វើនោះគឺបានទទួលនៅការងារធ្វើហើយក៏ដើម្បីជាកាត់បន្ថយការធ្វើចំណាក់ស្រុកបានច្រើនដែរហើយក៏ដើម្បីជាភាពគ្រួសាររបស់ពួកគាត់ផងដែរកញ្ញាម៉ាលីនីនិងលោកតារាវិខ័យចាលោកស្រីចាអាចបញ្ជាក់ទីតាំងបន្តិចថានៅទីតាំងកន្លែងណានៅក្នុងខេត្តបាត់ដំបងដើម្បីបងប្អូនប្រជាពលរដ្ឋខេត្តបាត់ដំបងគាត់សួររហូតនៅពេលដែលគាត់ចង់ចាត្រឹមត្រូវហើយនេះខ្ញុំក៏សូមបញ្ជាក់ជូនដែរទីតាំង KFC នៅខេត្តបាត់ដំបងនេះគឺស្ថិតនៅនឹងផ្លូវលេខ1ចាក្នុងភូមិ20ឧសភាសង្កាត់ខ្សែប៉ោក្រុងនឹងខេត្តបាត់ដំបងចាយុវជនយុវនារីក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលលោកអញ្ជើញចង់សាកនៅម្ហូបអាហារដ៏ឈ្ងុយឆ្ងាញ់មួយនេះចាអាចអញ្ជើញមកបានគឺនៅបណ្ដោយផ្លូវលេខ1រកមាត់នឹងស្ទឹងសង្កែនៃក្រុងបាត់ដំបងយើងចាបាទអរគុណច្រើនលោកស្រីដែលបានធ្វើសេចក្តីរាយការណ៍ពីសាខារបស់ KFC នៅក្នុងខេត្តបាត់ដំបងបាទអរគុណច្រើនលោកស្រីបាទចាសូមជម្រាបលាចាអរគុណច្រើនលោកតារាវិខ័យកញ្ញាម៉ាលីនីនិងសូមគោរពលាទស្សនិកជនតែប៉ុណ្ណេះផងដែរចាបាទ